ជម្រាបសួរបងប្អូនញាតិមិត្តប្រិមិត្តរៀមជួបបងជីនៅជិតនៅឆ្ងាយរីករាយសប្តាហ៍ថ្មីចាថ្ងៃនេះយើងខ្ញុំក៏សូមផ្ញើជូនចាជម្រើសស្នេហ៍ចាបងប្អូនមានអីក៏សូមយើងចូលរួមនឹងតាមចំណងចិត្តចាជួយយ៉ាចាលើតសំឡេងក៏ដឹងថាពីរោះដែរចាHappy Sunday. អរគុណ